រៀនបានរៀនបានចាំងគុំច្រឡឹងលើរៀងច្បងស្រដីនឹងអ្នកផងពីឲ្យគូគុំឯងវើយអឺអើឯងដាច់សាញ់ស្គាល់ពីពេញគេស្រដីដើមដៀលឲ្យអប្រៃស្រដីថាកូនអត់ពួញចាស់ទុំមិនត្រដៅជេកូនចៅទៅវាខូនគេថាកូនអត់ពួញមិនដឹងច្បាំនឹងចាស់ទុំគេដៀដល់ម៉ែឪគេអាត្រូវស្អុយរហុំគេស្ដីដើមជាជុំដើមនានងមកដល់ចាស់ជីមហូបអាហារខ្មែរមកខ្មែរច្រើនមុងមានសម្រាប់ទុងប្រហុកត្រីឆ្អើត្រីងៀតត្រីប្រៃទូក្រៃប្រសាទូធ្វើដំណើរងាយចាប់តាមខ្លួនកកោឆ្ងល់ជ្រុងទឹងគ្រឿងអន់លួងផ្កាស្មៅត្រគួនប្រហើស្មងត្រីបាក់សីលាក់ខ្លួនខួរក្តាមក្រមួនជួយកាយមុំល្អបីពីបងចិនខ្លួនមានតែដបស្រាជួយដោះស្រាយបញ្ហាពេលដែលខ្ញុំយំបងមានសេរីភាពមុននឹងជុំភងតើបងលឺសំឡេងយំអូនទេបងជិះទៅចោលអូនទាំងមិនបានត្រាំបងឈឺចាំពេលឃើញអូននៅក្បែរគេអូននៅសិនក្រុមយ៉ាងបានត្រមើថែអូនចង់ឈួនលំឡាហើយណាបងអើយពេលនេះនោះបងអូនអត់ដមត្រាផឹកយ៉ាងណាក៏មិនបានក៏ឈឺចាំឡើយរត់តែផឹងរន់ឈឺលើដើមទៅហើយបងប្រែហើយក្មន់អូននៅមិននេះថ្មីព្រោះតែបងម្នាក់កូនអូនចេះផឹងត្រាចេះអាយកាចេះឈប់សាចេះសេតរាល់ថ្ងៃបើបងស្លាប់នោះហើយជាក្តីសងថ្លៃបងកុំភ័យអត់ឡើយរំខានបងហើយមួយបញ្ញាមកវិរៀនអំពូមេងលោកយាយលោកតាបាទមកពីណាក្មួយមកពីរៀនមកពីរៀននេះមើលមើលទៅខាងនេះមើលនេះមើលទៅខាងនេះឃើញអីដែរមើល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 ដឹងកង់វិណាដែរកង់លោកយាយច័ន្ទដេសៀវនៅអូស្ត្រាលីអាណិតក្មួយបញ្ញាឃើញក្មួយបញ្ញាឲ្យមិញទៅរៀនដើរអូថ្ងៃនេះបានកង់ហើយតោះតិចទៀតរៀបចំមានសម្ភារៈម្ហូបអាហារកង់ហើយនឹងកឥឡូវក្មួយដាក់ខោអាវចូលកន្លែងម្លប់សិនហើយបាទជាបឋមក្មួយសូមអរគុណដល់អ៊ំច័ន្ទឌីស៊ីវឌីស៊ីវដែលបានជួយឧបត្ថម្ភដល់នាងខ្ញុំហើយនឹងលោកពូលោកពុទ្ធីបាទពុទ្ធីចិត្តល្អគាត់អាយុវែងគាត់មានសុខភាពល្អកាន់តែរស់ស៊ីកាន់តែមានកាន់តែបានទៅទីកន្លែងណាសមត្ថភាពដល់ទីកន្លែងហ្នឹងចាបាទយកក្មួយស្រីបាទសូមជូនពរឲ្យអ៊ំរស់ស៊ីមានបានសូមឲ្យគាត់ឆាប់ជាឆាប់ឆាប់នេះកុំឲ្យគាត់នៅឈើទៀតហើយសូមឲ្យអ៊ំធីរស់ស៊ីមានបានទៅណាទៅណាទៅណីក៏មានសុខភាពល្អហើយកុំឲ្យគាត់ឈឺស្កាត់អីឲ្យអ៊ំធីមានគេស្រឡាញ់ចូលចិត្តអាណិតអ៊ំធីច្រើនច្រើនណាស់វិញណាក៏អាយុវែងដែរហើយឲ្យលោកយាយលោកយាយនៅអូស្ត្រាលីលោកយាយច័ន្ទអេសៀវឆាប់ជាឲ្យសុខភាពមាំទាំបាទអូយព្រោះមួយបញ្ញាបានកង់ជិះឲ្យអ៊ំពូមេងលោកយាយលោកតាបាទអ៊ំស្រីច័ន្ទអេសៀវបាទអ៊ំអើយអ៊ំបាទឲ្យសាក់ជិះកង់បាទសាក់ជិះកង់មកជុំបាទចង់ដឹងចំណាប់អារម្មណ៍គាត់បានកង់ថ្មីបាទជិះទៅមិនដែរអូយមានភ្លើងមានអីទៀតបាទយេបាទកុំលឿនពេកមួយដាក់កណ្ដឹងមួយមើលយ៉ាបាយចិត្តឥឡូវបាយចិត្តហ្នឹងមួយបាទដាក់មកមុខទេមកមុខទេហើយយប់ឡើងរកកន្លែងដាក់ផងឯកន្លែងណាដាក់កង់កន្លែងណាយប់ឡើងដាក់អែបណាមួយណាបានហើយអញ្ចឹងណាមើលឥឡូវជិះទៅមិនដែរមិញបាទហ្នឹងមកពីផ្លូវទេមិនមែនមកពីកង់ទេបាទកង់ជិះស្រួលណាសុខសប្បាយណាគាត់ណាបាទ